ចង ca... Thardói... <tú> no Sarah... ់បានសំលៀកបំពាក់ស្រស់ស្អាតទាន់សម័យមានហាងហេងនេះកាត់ដែរលោកពេអមមួយរូបដែលឈ្មោះមឹកជុងបាទនៅខេតនេះវិញម្ដងបាទនៅខេតតកៅបាទក្រុងដូនកៅឥឡូវយើងនិយាយសរុបទៅចោះពីសារបានរឿងនេះកាលពីថ្ងៃ5មានកម្មវិធីមួយជប់លៀងហៅភៀវមកជប់ជុំគ្នាបាទ អី PM រូបនោះគាត់រៀងខ្មែងទៅបាទហើយពូខាងម្នាក់ទៀតហ្នឹងក៏រៀងអឺពូរៀងអ្នកជំន rong គ្រូហ្នឹងណាបាទរៀងចាស់អីចឹងទៅដល់វានិយាយចូលឡើងចូលឡើងនៅក្នុងហ្នឹងក៏អារបៀបចាស់ហៅខ្មែងទៅវាខ្មែងហៅចាស់វាហាក់បីដូចជាយុគក្រមអីចឹងទៅគាត់ក៏ มันสบายចិត្តរៀងខ្លួនហើយភៀកឃីខាងនោះក៏มันสบายចិត្តឯខាងនោះដល់រហូតដល់ពេលអឹមចុយហើយក្មេងហើយក្មេងជាងគាត់ហើយហៅគាត់សិនរិចេះចោហើយមិនចេះអញហៅប៉ឹងមិនបានណាហ្នឹងមន្ត្រីគាត់និយាយចឹងបាទមន្ត្រី PM ណានេះបើយោងទៅតាមសហការីយើងปรับមកអង្គភាពសាព័ត៌មានបាទស្រាប់តែយ៉ាងស្រាប់តែយ៉ាងម៉េច ចាប់ដើមខឹងហៀងខ្លួនរហូតដល់ម៉ោង10:10បាទពេលល្ងាចក៏ឆ្លួគ្នាឆ្លួគ្នាក៏មានបតាយបតរបៀបបន្តិចទួចទេប្រពន្ធខាងខាងជន់រងគ្រួសារខອດទៅបានហើយចាប់ឲ្យប៉ឹងបានហើយបាទក៏ប្រពន្ធរងគ្រួសារក៏ប្តីរងប្តីជាជាជន់រងគ្រួសារនោះក៏ឡើងឡានទៅបាទឡើងឡានផាំង ខាង PM បាទគេប្រាប់ថាជា PM ស4មានឈ្មោះថាមឹកចុងហើយជាតួនាទីនោះគេប្រាប់វិញលេខាផ្នែកប្រំពតនទៀតណែទាញកំភ្លើងបាញ់3 4គ្រាប់ទៅលើឡានបាទអឺណ៎ហៃមឹកចុងនេះរុកនេះអ្ហិមម៉ារុកហ្នឹងមឹកចុងខ្ញុំមិនតន់ចាញ់មុខឯងចាំបន្តិចទៀតបាទ យើងគោរពវិទ្យាជីវៈបន្តិចទៅណាយើងគោរពវិទ្យាជីវៈអញ្ចឹងមឹកចុងនេះក៏ទាញកម្លឹងបាញ់ចំឡាន3គ្រាប់ឲ្យមកគ្រាប់ទៀតមិនដឹងហេប្រភពពលរដ្ឋថាបាញ់4គ្រាប់3គ្រាប់បៀមនឹងឡានឡាន CV ពណ៌ក្រហមហ្នឹងបាទមើលអំបងបាញ់បាញ់កង់មកទៅឬបំរងបាញ់មនុស្សមកទៅបានបាញ់ចំទ្វារហ្នឹងបាទខ្ញុំមិនដឹងទេ បាទចៃដនមនុស្សអត់អីដែរហេអត់តោះមកអាយចាគាត់លឺថាមេលឺថា PM មឹកចុងនឹងស្វឹងទុនទេបបាទស្វឹងចុះអញមន្ត្រីដែរតាអញខាងព្រមតនដែរតាមកនិយាយប៉ណ្ណឹងមិនបានទេប៉ុន្តែកុំយកភាសានេះមកនិយាយកុំយកទឹកដូនន័យមកប្រាស់ប្រាសអញ្ចឹង អត់បានទេខ្ញុំសូមជំរាបដល់មឹកជុងលោកជាមន្ត្រីបំរើរាជហើយការបាញ់បោះមិនមែនមកបាញ់បោះបែបនេះទៅពេលស្វឹងឬក៏មិនពេលស្វឹងទេមិនត្រូវដៃខាត់ធ្វើឲ្យប៉ះបល់កេទយុទ្ធទៅដល់មន្ត្រីកងរាជអាវុធហັດផ្សេងផ្សេងដែលជាមន្ត្រីល្អនោះ អត់ត្រូវទេអញ្ចឹងតឡប់មកវិញជុនរងគ្រោះក៏បានដាក់ភាកប្រដឹងនៅបលិសបលិសអត់ព្រមយកទេដោយសារថាខុសនីតិវិធីគេជាម न्त्री PM យីអានឹងខ្ញុំនិយាយទៅតាមជុនរងគ្រោះក៏អត់ប្រាប់អញ្ចឹងការបាញ់របស់នេះជុនរងគ្រោះឈានទៅដល់ប្តឹងទៅដល់ម न्त्री កងរីវតហាតនៅស្រុកដូនកៅនឹង ហើយក៏មិនទាន់នៅមកនេះមិនទាន់មានការដោះស្រាយនៅតាមឡើយទេហើយខ្ញុំក៏សូមសនំពល់មេបញ្ជាការស្រុកដូនកៅខាងកងរាជអាវុធហត្ថឬក៏កែហៅថា PM នោះសូមអញ្ជើញក៏ហៅភិក្ខីសំខាន់ដើម្បីសម្រួលនិងបញ្ចប់ជីវៀងកំឲ្យបន្តនីតិវិធីទៅតុលាការតាមបន្តនីតិវិធីទៅតុលាការវាមានបົດ pon pong ធ្វើខៀត pon pong សម្លាប់លៈលនិបាយងទៅបរិអញ្ញាលោកគាត់ចោតអញ្ចឹងកុំឲ្យទៅដល់លឺទុនយើងខ្មៃដូចគ្នាខុសត្រូវលោកមឹកចុងគាត់ស្វឹងតើតួស្គល់ដែរឬទេឬក៏យ៉ាងម៉េចខ្ញុំមិនដឹងទេខ្ញុំឮថាភិក្ខុខាងនោះថាលោកមឹកចុងស្វឹងហ៎ប៉េអឹមនឹងស្វឹងមកខ្ញុំប្រាប់បើស្វឹងបែបនេះសំណាងណា ចឡំទៀងកំភ្លើងលើកដៃពੁੰងបាញ់ចំខ្លួនឯងឬក៏ប៉ះគេប៉ះឯងទៅមិនខ្ចីទៅបាញ់រហូតដល់3 4គ្រាប់មិនមែនធម្មតាទេបងប្អូនហើយបៀមនឹងឡាន3គ្រាប់ខ្ញុំរាប់ទៅ3កន្លែងចុះអាកន្លែងអត់ដឹងទៀតយ៉ាងម៉េចទៅចុះបាញ់ចំត្រូវអ្នកអឺអឺរងគ្រោះនឹងមិនខ្ចីទៅណាយកមើលឲ្យត្រូវបន្តមកទៀត ខ្ញុំសូមលេខទូរស័ព្ទអ្នកដែលស្គាល់នឹងអត់ឲ្យទេយើងត្រូវសួរព័ត៌មានក្នុងនាមអ្នកសាព័ត៌មានມັນនឹងត្រូវតងណែណាហ្លុកមេបេអឹមស្រុកដូនកៅនឹងມັນនឹងត្រូវតងណែណាបាទហើយជូនការខ្ញុំចង់មានការបំភ lũ ទៅដល់លោកមេបញ្ជាការបេអឹមកងរាជវុទ្ធហាត់ខេត្តតាកៅដែរលោក លោកឡាឡោឡាម្លឹងហ្នឹងឯងបាទខ្ញុំភ្លេចទៅបាទខ្ញុំធ្លកខលទៅគាត់បាទភ្លេចដូរទូរស័ព្ទបាត់លេខគាត់ឥឡូវបងប្អូនដឹងលោកមេ PM ខេតឬក៏មេ PM ស្រុកដូនកៅសុំមេតាឲ្យលេខមកអង្គភាពសារព័ត៌មានដើម្បីឲ្យសារព័ត៌មានសំខាន់ម្លឹះវិគាត់កុំឲ្យវិភាកីមកខាងចេះតែចោលទៅគាត់ បានតែសាសៃមានហើយបាញ់កំភ្លើងហួយពេលអមមានកំភ្លើងតើមេបញ្ជាការចេញក្រដាស់ពេលនឹងឲ្យដាក់បាញ់ឡានខេឬក៏យ៉ាងម៉េចជាបុតរបស់យ៉ាងណាកម្រិតណាស់ដល់រហូតដល់បាញ់ហើយ PM សវងធាតអពពររបៀន PM សវងធាតអញ្ចឹងខ្ញុំមិនតនបានឃើញបងប្អូនខមមិនមកទេបាទបាទ ឥឡូវសូមអានបន្តិចបាទបាទពុទ្ធាសហការីយុបមាញ់នៅសឹងត្រែងភ្លៀងខ្លាំងបាទណ៎ត្រូវហឺភ្លៀងខ្លាំងត្រូវហើយបាទហេឡូហេនលីបាទធានអឹមបាទ0505អូ05ហេឡូហេឡូបាទអូបាទច្រើនណាស់បាទអរលោកលោកស្រីអ្នកនាងកញ្ញាសូមជម្រាបឲ្យនឹងសូមអង្វទៅដល់ me pe am sao đồn ca me banchia khhet takau me ta chuoy do srai chun banchie borot dae rong kruoh doy sam pe am sa 4 chmuh mork chung nih ban proha te leu chun rong kruoh ba chun rong kruoh ne khhet nong ba ne khhet takau nong ba អញ្ចឹងសូមជម្រាបបងប្អូនចង់មានបងប្អូនសួរដែរបាទបងប្អូនសួរថានៅនៅភូមិឃុំអីបាទខ្ញុំនឹងអានជូនបងប្អូនចង់ដឹងនៅក្នុងភូមិសម្បួរឃុំរកាក្នុងស្រុកដូនកៅខេត្តតាកែវបាទនឹងកាលណីដែលកាលឡើងកាលពីថ្ងៃ5យប់ម៉ោង11នោះ បាទដែល PM បាញ់វាប្រហារទៅលើជនរគ្រោះអញ្ចឹងសូមឲ្យแนะនាំពាកខាង PM ក៏ដូចជាអឺលោកមេរាជការស្រុក PM ហ្នឹងនៅដូនកៅសូមមេត្តាបំភ្លឺ쫌វិញរឿងនេះផងបាទក្រុមហ៊ុន RS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់ มันเล็บมันเวះកាត់ក្រាន់តែលិបណោ